Rệp xuống nên khi ông Lyda nâng vươn một căn Banteay Meachey Arise sao cho thay một đòn tiệt. Nơi trong video này nên trong năng lực dùng pi time nơi trongភាសាអង់គ្លេសពីពេលទាំង4របស់យើងគឺ morning afternoon evening ហើយនិង night ហើយនឹងប្រើប្រាស់ជាមួយនឹង expression មួយចំនួនចាប៉ុន្តែនៅក្នុងវីដេអូរបស់យើងនេះគឺខ្ញុំបង្ហាញអំពីតាឲ្យច្បាស់ជាមួយនឹងការប្រើប្រាស់ពេលឲ្យបានត្រឹមត្រូវនៅក្នុងភាសាអង់គ្លេសដូចនេះសូមទៅមើលជាមួយខ្ញុំទាំងអស់គ្នាចាចូលមកដល់ចំណុចនេះគឺយើងនឹងទៅមើលជាមួយគ្នាថាតា expression ពីអាចប្រើជាមួយនឹងពេលទាំង4បានទាំងអស់ឬក៏យ៉ាងណាអូខេអញ្ចឹងខ្ញុំសូមអានឧទាហរណ៍ជូនតែម្ដង let's come in the ចឹង expression របស់យើងគឺ in the យើងភ្ជាប់ជាមួយនឹងពេលវេលាទាំង4របស់យើងគឺ in the morning let's come in the afternoon ចាយើងអាន in the morning ប៉ុន្តែនៅពេលដែលយើងអាន in the afternoon គឺអត់ត្រូវទេដោយសារតែ a គឺជាស្រៈនៅក្នុងភាសាអង់គ្លេសអញ្ចឹងអានថា the វិញអញ្ចឹងអានថា in the afternoon evening ដូចគ្នា let's come in the evening let's come in the night ចាំមកដល់ចំណុចនេះគឺយើងឃើញអំពីភាពខុសឆ្គងមួយនៅក្នុងភាសាអង់គ្លេសគឺយើងមិនត្រូវបានប្រើប្រាស់ in the expression in the ជាមួយនឹង night នោះទេគឺយើងត្រូវការប្រែវាតែម្ដងដូរវាតែម្ដងចាដើម្បីឲ្យត្រឹមត្រូវគឺយើងអត់ប្រើ in the ទេគឺយើងប្រើ at night វិញចាអូខេអញ្ចឹងប្រយោគរបស់យើងគឺបាន let's come at night បងប្អូនអរគ្នាតើអូខេអញ្ចឹងចំណុចបន្តទៀត he was tired this morning he was tired this afternoon he was tired this evening he was tired this night អូខេចូលមកដល់ចំណុចនេះក៏ដូចគ្នាផងដែរដោយសារតែនៅក្នុងភាសាអង់គ្លេសយើងមិនត្រូវបានប្រើ this night នោះទេគឺវាស្ដាប់ទៅឆ្គងមែនទែនអូខេអញ្ចឹងគឺយើងធ្វើការផ្លាស់ប្រែពាក្យនេះឲ្យទៅជាពាក្យថា tonight វិញចា tonight sorry he was tired tonight អូខេប៉ុន្តែបងប្អូនត្រូវការចងចាំផងដែរចងចាំផងដែរចំណុចនេះគឺ this morning គឺយកអំពីព្រឹកមិញយកអំពីអតីតកាលនោះទេចា this afternoon ក៏ដូចគ្នា this evening ក៏ដូចគ្នា this night គឺអាចយកអំពីយប់នេះដូចគ្នាអូខេតើបងប្អូនទាំងអស់គ្នាយប់នេះគឺគាត់មានអារម្មណ៍ដូចជាអស់កម្លាំងខ្លាំងណាស់ចាមេថាយើងបានឃើញពីសកម្មភាពរបស់ទង្វើរបស់គាត់ហើយយើងគិតថាគាត់ដូចជាអត់សូវមានកម្លាំងទេដោយសារគាត់មើលទៅដូចជាហត់នឿយខ្លាំងអូខេដោយប៉ុន្តែវាស្ថិតនៅក្នុងអតីតកាលបងប្អូនកុំច្រឡំត្រង់ចំណុចនេះអូខេគឺយើងប្រើពាក្យ was tired មេថាវាស្ថិតនៅក្នុងទម្រង់អតីតកាលចំណុចបន្តទៀត she left yesterday morning she left yesterday afternoon she left yesterday evening she left yesterday night អូខេកន្លែងនេះក៏ដូចគ្នាផងដែរគឺត្រង់ night again គឺយើងប្រើពាក្យថា last អូខេចឹងយើងបាន last night ប៉ុន្តែសម្រាប់ yesterday យើងអាចប្រើ yesterday morning ចាភាសាខ្មែរយើងបានប្រើថាកាលពីព្រឹកម្សិលមិញកាលពីរសៀលម្សិលមិញកាលពីល្ងាចម្សិលមិញកាលពីយប់ម្សិលមិញឬក៏យប់មិញគឺយើងប្រើពាក្យថា last night អញ្ចឹង sentence របស់យើង she left អូខេ last night អូខេចាខ្ញុំរំលឹកជូនម្ដងទៀតយើងអាចប្រើ in the ជាមួយ in the morning in the afternoon in the evening at night this morning this afternoon this evening tonight yesterday morning yesterday afternoon yesterday evening last night ចាចូលមកដល់ចំណុចនេះគឺយើងមើលជាមួយគ្នា see you tomorrow ចាគឺយើងប្រើពាក្យអនាគតកាលដោយប្រើពាក្យ tomorrow expression ជាប់ជាមួយពេលវេលាទាំង4 see you tomorrow morning see you tomorrow afternoon see you tomorrow evening see you tomorrow night ចាត្រង់ចំណុច expression ដែលភ្ជាប់ជាមួយពេលទាំង4នេះគឺយើងអាចប្រើបានទាំងអស់គឺអត់ខុសឆ្គងនៅត្រង់កន្លែងណាទេបងប្អូនអាចប្រើវាឧទាហរណ៍ bye bye see you tomorrow morning we'll see you tomorrow afternoon see you tomorrow night it's okay to say all the sentences alright the last expression is good ចាគឺ good ភ្ជាប់ជាមួយនឹង morning afternoon evening ហើយនិង night អូខេចូលមកដល់ចំណុចនេះគឺ good morning
good afternoon good evening ទាំង3នេះគឺយើងប្រើសម្រាប់ជាពាក្យស្វាគមន៍ចាដូចជាពាក្យថា hello hi ដោយពេលដែលបងប្អូនទៅដល់ទីតាំងកន្លែងណាមួយពេលដែលបង arrive somewhere បងប្អូនប្រើពាក្យថា good morning ចានៅពេលព្រឹក good afternoon នៅពេលអាហារថ្ងៃត្រង់ហើយនឹង good evening សម្រាប់ពេលល្ងាចចឹងបងប្អូនអាចប្រើទាំង3នេះបានដែលវាមានលក្ខណៈដូចគ្នាចាហើយដោយឡែកប៉ុន្តែពាក្យ good night គឺយើងមិនត្រូវបានប្រើប្រាស់វាសម្រាប់ពាក្យថា hello ឬសួស្តីនោះទេប៉ុន្តែយើងអាចប្រើវាសម្រាប់របៀបពីរយ៉ាងទី1គឺនៅពេលដែលបងប្អូនចាក់ចេញមិនថាចាក់ចេញពីកន្លែងកម្មវិធីឬក៏ពេលខ្លះបងប្អូនធ្វើការ call ឬក៏ឆាតតាមវីដេអូអីចឹងបងប្អូន leave ចេញពីកន្លែងចេញពីក្រុមអីចឹងទៅបងប្អូនប្រើពាក្យ good night ក៏បានចឹងត្រឹមត្រូវទី2គឺមុនពេលដែលយើងចូលគេងចាគឺយើងប្រើជាមួយនឹងមួយជាទីស្រឡាញ់របស់យើងនៅពាក្យ good night អូខេតើហើយបើសិនជាបងប្អូនចេញពីកម្មវិធីនៅពេលយប់បងប្អូនអាចនឹងនិយាយថាbye bye ឬក៏ take care ពេលមិត្តភក្តិរបស់យើងឬក៏អ្នកណាម្នាក់ជិះម៉ូតូធ្វើដំណើរដោយឡានក៏ដោយអញ្ចឹងយើងអាចប្រើ take care goodbye ចាអូខេឬក៏ good night តែម្ដងអូខេអញ្ចឹងកន្លែងនេះបងប្អូនកុំច្រឡំបើសិនជាបងប្អូនប្រើពាក្យ good night ជាពាក្យស្វាគមន៍គឺមិនត្រឹមត្រូវនោះទេឧទាហរណ៍នៅពេលដែលបងប្អូនទៅចូលរួមកម្មវិធីគេនៅពេលយប់សប្តាហ៍ទៅដល់សប្តាហ៍និយាយថា good night គេនឹងឆ្ងល់ហើយគេនឹងមើលបងប្អូនគ្រប់គ្នាអូខេអញ្ចឹងបងប្អូនអាចជំនួសពាក្យ good night ទៅជាពាក្យថា hi hello ឬក៏ good evening វិញបានចាឥឡូវយើងទៅមើលឧទាហរណ៍ជាមួយគ្នាថាតើបងប្អូនអាចចងចាំនៅការប្រើប្រាស់ expression ជាមួយនឹងពេលវេលាបានត្រឹមត្រូវដែរឬទេចាជាចុងក្រោយគឺយើងនឹងមកមើលឧទាហរណ៍ជាមួយគ្នាហើយនឹងរកកំហុសខុសឆ្គងហើយយើងនឹងកែកន្លែងខុសហ្នឹងឲ្យទៅត្រូវទាំងអស់គ្នាឥឡូវខ្ញុំអានជូន I'll see Dr. Smith tomorrow afternoon ចាសម្រាប់ប្រយោគនេះគឺយើងឃើញថាអត់មានបញ្ហាទេដោយសារតែខាងមុនគឺយើងបាននិយាយរួចហើយថាយើងអាចប្រើ tomorrow ជាមួយនឹងពេលទាំង4របស់យើងបាន tomorrow morning tomorrow afternoon tomorrow evening tomorrow night okay so correct number 2 does the concert start this night sorry question mark okay ចឹងយើងមកមើលកំហុសទាំងអស់គ្នាចឹងយើងបាននិយាយជាមួយគ្នាហើយថា night គឺយើងអត់ប្រើ this នោះទេមែនអត់គឺយើងប្រើថា tonight អូខេចឹង the concert start tonight number 3 I sent the email to Mr. Joe yesterday night អូខេតើត្រឹមត្រូវទេបងប្អូនទាំងអស់គ្នាចាគឺអត់ទាន់ត្រឹមត្រូវនៅឡើយទេដោយសារតែយើងប្រើ yesterday night ដែលខុសមែនទែនចាគឺយើងប្រើពាក្យថា last night អូខេប៉ុន្តែសម្រាប់ last បងប្អូនអាចប្រើជាមួយនឹង last morning ហ្នឹងណាអូខេគឺយើងប្រើជាមួយនឹង yesterday morning yesterday afternoon yesterday evening ប៉ុន្តែដល់ night គឺយើងប្រើ last វិញអូខេNumber 4 good night how are you okay good night how are you is it okay no we cannot say good night when you arrive somewhere ចឹងអត់អាចប្រើ good night បានទេអូខេក៏មិនអាចប្រើ good night សម្រាប់ជាពាក្យស្វាគមន៍ហើយសួរថា how are you នោះដែរគឺអត់ត្រឹមត្រូវទេបើសិនជាបងប្អូនចង់ប្រើពាក្យ good night គឺនៅពេលដែលបងប្អូនចាក់ចែងឬក៏បងប្អូនមុនចូលគេងចាបងប្អូនប្រើពាក្យ good night ប៉ុន្តែបើសិនជាបងប្អូនចង់ភ្ជាប់ពាក្យស្វាគមន៍ជាមួយ how are you បងប្អូនទៅជំនួសពាក្យខាងមុខវិញគឺបងប្អូនត្រូវការលុបខាងនេះចាហើយប្រើពាក្យ hi hello ចឹងទៅ good morning good afternoon good evening បានហើយអាចភ្ជាប់ជាមួយនឹង how are you ចាអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់នាងខ្ញុំសង្ឃឹមថាអាចនឹងជួយបងប្អូនក្នុងការរៀនភាសាអង់គ្លេសសម្រាប់ថ្ងៃនេះជាមួយនឹង grammar តិចតួចចានាងខ្ញុំ Lyda ក៏សូមជម្រាបលាបងប្អូនទាំងអស់គ្នានឹងជួបគ្នានៅវីដេអូក្រោយៗទៀត